ពាក្យដំបូងរបស់ខ្ញុំចឹងអាយុ2ឆ្នាំទៅគាត់អាចរៀនជាពាក្យដំបូងរបស់គាត់ពាក់ព័ន្ធជាមួយនឹងរាងកាយរបស់គាត់ដែលគាត់អាចសម្គាល់រៀងរាល់ថ្ងៃជាភាសាអង់គ្លេសហៅថា body រាងកាយរបស់ខ្ញុំឬក៏រាងកាយរូបភាពនេះគឺបង្ហាញអំពីការស្ដាប់នេះគឺជាបបោមាត់here lip បបោមាត់រូបភាពនេះគឺបង្ហាញអំពីសញ្ញាព្រួញទូចនេះគឺបង្ហាញអំពី shoulder ពាក់ព័ន្ធនឹងស្មារបស់យើងពាក់ព័ន្ធនឹងស្មារបស់យើង shoulder ហើយរូបភាពនេះគឺបង្ហាញនៅត្រង់នេះពាក់ព័ន្ធនឹងការវាស់កម្ដៅមានកម្ដៅឬក៏សីតុណ្ហភាពក្នុងរាងកាយពាក់ព័ន្ធនឹង favor ពាក់ព័ន្ធនឹងគ្រុនក្ដៅរងាជាដើមហើយចំណុចត្រង់នេះត្រង់នេះកូនវាយក្បាលទឹងអូខេ headache ពាក់ព័ន្ធនឹងការឈឺក្បាល headache ឈឺក្បាលខ្លាំងណាស់headache រាងកាយរបស់ខ្ញុំចាំអត់ទេបងប្អូនឬកូនបាទយើងសិក្សាអំពីរាងកាយ body ពាក្យដំបូងរបស់ខ្ញុំ body រាងកាយbody here ស្ដាប់ដៃធ្វើសញ្ញាចេះ here ស្ដាប់នេះ lip បបោមាត់ហើយចំណុចកន្លែងនេះសញ្ញាព្រួញក្រហមទូចនេះគឺបញ្ជាក់ពី shoulder គឺស្មាហើយចំណុចកន្លែងនេះបង្ហាញពី thermometer សនេះសហ្នឹងមានន័យថាបង្ហាញអំពីគ្រុនក្ដៅ favor គ្រុនក្ដៅហើយចំណុចកន្លែងនេះពាក់ព័ន្ធនឹងការច្អល់ដល់ក្បាលដៃទាំងសងខាងច្អល់ទៅក្បាលបញ្ជាក់ថាឈឺក្បាល headache body សិក្សាអំពីរាងកាយបាយបាយ